ចិនរកឃើញករណីផ្ដាសាយបាក់ស្័យ X3N8 ល្មមមនុស្សជាលើកដំបូង ប្រតិជនបានបញ្ជាក់ពីករណីឆ្លងជំងឺផ្ដាសាយបាក់សៃ N3A8 ដំបងបងអស់លើមនុស្សប៉ុន្តែអាជ្ញាធរសាខាភិបាលបានបញ្ជាក់ថាមានហានិភ័យទៀតក្នុងការឆ្លងរីលដាលក្នុងចំណោមមនុស្សជំងឺផ្ដាសាយបាក់សៃ A3N8 ត្រូវបានគេដឹងថាបានរីត្បាតតាំងពីឆ្នាំ2002បន្ទាប់ពីបានលេចចេញជាលើកដំបូងនៅក្នុងសត្វស្លាបនៅតំបន់អាមេរិកខាងជើងហើយជំងឺនេះក៏អាចឆ្លងសត្វផ្សេងឆ្កែនិងភេប៉ុន្តែមិនត្រូវបានគេរកឃើញពីមុនមកលើមនុស្សទេ ត <tab> ាមទីភ្នាក់ងារព័ត៌មានបរង្អាហ្វភេគណៈកម្មាធិការសុខភាពចិត្តរបស់ប្រទេសចិនកាលពីថ្ងៃអង្គារទី26ខែមេសាបានលើកឡើងថា ក្មេងប្រុសអាយុ4ឆ្នាំម្នាក់ដែលរស់នៅក្នុងខេត្តហៃណានភៀកកណ្ដាលបានធ្វើទេវវិជំនាមសម្រាប់ជំងឺគ្រុនផ្ដាសាយបាក់សៃបន្ទាប់ពីត្រូវបានបញ្ជូនទៅមន្ទីរពេទ្យកាលពីដើមខែនេះដោយមានគ្រុនក្តៅនិងរោគសញ្ញាផ្សេងៗគណៈកម្មាធិការសុខភាពចិត្តរបស់ប្រទេសចិនបានរៀបរាប់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាគ្រួសាររបស់ក្មេងប្រុសនេះចិញ្ចឹមមွန်នៅផ្ទះហើយរស់នៅក្នុងតំបន់ដែលមានសត្វព្រៃប្រី មេប្រុសនេះបានឆ្លងមេរោគដោយផ្ទាល់ពីសត្វស្លាមហើយជំងឺផ្ដាសាយបាក់ស្័យមិនត្រូវបានរកឃើញថាមានសមត្ថភាពខ្ពស់ក្នុងការឆ្លងមនុស្សនោះទេ។ការធ្វើតេស្តលើមនុស្សមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងក្មេងប្រុសនេះរកឃើញថាมันមានអ្វីខុសប្រក្រតីឡើយ។គណៈកម្មាធិការសុខភាពចិត្តរបស់ប្រទេសចិនបានបញ្ជាក់ថាករណីរបស់ក្មេងប្រុសនេះគឺជាករណីឆ្លងពីសត្វមកមនុស្សដោយកម្រហើយហានិភ័យនៃការឆ្លងក្នុងទ្រង់ទ្រាយធំគឺតិច។ ទោះជាយ៉ាងណាក៏ដោយស្ថាប័ននេះបានប្រមានសាធារណជនឲ្យនៅឲ្យឆ្ងាយពីសត្វស្លាប់ដែលងាប់ឬឈឺហើយស្វែងរកការពិបាកភ្លាមៗសម្រាប់គ្រុនក្តៅឬក៏រោគសញ្ញាភ្លើដង្ហើម ជំងឺគ្រុនផ្តាសាយបាក់សៃក៏មានជាចម្បងលឺសัตว์ស្លាប់ប្រៃនិងប៉ះសុកបាក់សៃករណីនៃការឆ្លងរវាងមនុស្សគឺកម្រណាស់យោងតាមមជ្ឈមណ្ឌលគ្រប់គ្រងជំងឺរបស់សហរដ្ឋអាមេរិកបានលើកថាជំងឺផ្តាសាយបាក់សៃប្រភេទ H5N1 និង A7N9 ត្រូវបានរកឃើញនៅក្នុងឆ្នាំ1997និង2013អាចឆ្លងដល់មនុស្សផងដែរយោងតាមអង្គការសុខភាពពិភពលោកការឆ្លង zoonotic ឬជំងឺក្រុនផ្តាសាយពីសត្វកើតឡើងជាចំបងតាមរយៈការប៉ះពាល់ផ្ទាល់ជាមួយនឹងសត្វដែលមានមេរោគឬក៏ប៉ារ៉ាតានកខ្វក់នេះបយងតាមអង្គការសុខភាពពិភពលោក។